បងនឹងជោគចឹង យកមកពីណាមកទៅស្មិចស្រែកខ្ញុំ ខ្ញុំនិយាយធម្មតាតើ មកពីណាមកកុំចេះដេញដោលនៅផ្ទះដឹងនៅផ្ទះ ខ្ញុំសួរបាយហងៃបាយដើរលេងផឹកស៊ីសបាយចឹងខ្ញុំនៅផ្ទះនេះ យករងថ្ងៃរកស៊ីចាំខ្ញុំមែនបើអត់រកស៊ីចាំខ្ញុំទេកុំមកត្រួតក្បាលខ្ញុំខ្ញុំធ្វើអីធ្វើអីជារឿងរបស់ខ្ញុំ ណែធ្វើជាប្រពន្ធគេស៊ូខ្លាំងណាស់ដើម្បីរស់នៅជួបជុំប្តីប្រពន្ធណាដល់ចាស់ព្រឹកចាស់ព្រេងមិនអាងអីរត់ទៅផ្ទះឪអាងអីទៅនេះទៅនោះទេ ម៉ែអាងអីកាន់ជើងតែកូនម៉ែហ្នឹងចង់ខ្ញុំមកថាមានប្តីហើយពិបាកអញ្ចឹងខ្ញុំមិនយកសោះខ្ញុំខ្ញុំចង់ទៅនៅមួយប្តីវិញ ដល់ហើយបងដល់ហើយ បងធ្វើការមែនបង អេឲ្យដឹងការងារតើឲ្យរងថ្ងៃឃើញបងទៅធ្វើការព្រលឹមឡើងគឺត្រូវទៅធ្វើការហើយ ហើយចឹងថ្ងៃនេះបាយមកញ៉ាំបាយទេអត់អូនធ្វើម្ហូបអត់ អត់ទេអត់ទេបងរវល់ណាត់មិត្តភ័ក្តិហើយបាយនៅផ្ទះមិត្តភ័ក្តិហើយអត់បាននៅញ៉ាំទេញ៉ាំចុះទៅហើយញ៉ាំហ៎ ណែកុំធ្វើមុខងាប់ទិញសាច់ទិញបន្លែយកមកដាក់ឲ្យពេញទូហាក់អញឆ្ងល់ដែរប្តីទៅធ្វើការសោះប៉ុណ្ណាអូមុខដូចគេយកប្តីទៅណា10 20ឆ្នាំអញ្ចឹងអញក៏ធ្លាប់មានប្តីដូចគ្នាអញ្ចឹងដែរប៉ុន្តែអញមិនខិតខែប្តីអីដល់ថ្នាក់ក៏ប្តីទៅធ្វើការសោះមុខអូយ មានណាម៉ែ គេទៅធ្វើការយកលុយមកឲ្យយើងឯងចាយវាយឯងតើទៅសល់ទៅដល់ផ្សារ ចាំម៉ែចឹងទៅសល់ ហើយធុញទ្រាន់ដល់កអីនេះយូរយូរ បងឡើងឡានមក តោះយើងបានហូបស្អីហ្នឹង អឺមានពងទាចៀនហើយឆានេះក្នុងមុខទៀតម៉ែ ធ្វើម្ហូបរបៀបហ្នឹងសាបឲ្យឆឹងមិនដឹងរសជាតិនៅណាអីណីទេហើយនេះស្អីគេងាប់ពងទាចៀនកូនអញឲ្យមួយខែមួយខែរាប់រយរាប់ពាន់ហើយមកបានត្រឹមតែសឡពងទាចៀនហើយនឹងសឡស្អីគេហ្នឹងហ្នឹងចឹងហ៎ណាក្រុមគ្រួសារអញជាក្រុមគ្រួសារអភិជនមិនស៊ីម្ហូបរបៀបអញ្ចឹងពងទាចៀនទេអញទៅតដឹងយកមកចុះក្រុមក្រុមគ្រួសារអញឲ្យចេះអភិវឌ្ឍខ្លួនផងមើលក្នុងពូជម្បោគេថាគេត្រូវការហូបហូបអីផ្លើផ្លើល្ងងល្ងងធ្វើកូនភាសាអញកុំធ្វើល្ងងអញ្ចឹងទៀតអញមិនចូលចិត្តមនុស្សល្ងងចូលមកក្នុងក្រុមគ្រួសារអភិជនទេយល់នៅថ្ងៃក្រោយដូរមុខម្ហូបបែបហ្នឹងកូនអញអញ្ចឹងបានវាធ្វើការមិនមានកម្លាំងកំហែងគេតពោលអស់កម្លាំងអីមកស៊ីអពងទាចៀនហួសហេតុបងឈប់មានពងទាចៀនណាខែហ្នឹងទឹកភ្លើងមកដល់ទួនទួនគ្នាមកមើលកូនអញហើយដឹងយ៉ាងណាយ៉ាងណីទេបើរកស៊ីតែម្នាក់ឯងនេះ ម៉ែ ស្អី អឺខ្ញុំសុំតលេងផ្ទះពុកខ្ញុំមកល្ងាចបានអត់ម៉ែ ហីមិនប្រឹងរកស៊ីទេប្រឹងតែណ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 ែដើរលេងទៅផ្ទះពុកណែណែណែឃើញទេទឹកភ្លើងឲ្យមកទួនទួនគ្នាកូនអញរកចង់ងាប់ឯនេះដើម្បីទឹកភ្លើងដើម្បីការហូបចុកឲ្យបបោក្នុងក្រុមគ្រួសារហើយនាងឯងមិនប្រឹងជួយរកការងារធ្វើបន្ថែមឯងគិតតែចង់ដើរលេងទៅនេះទៅនោះឥឡូវទៅទៅប៉ុន្តែកុំឲ្យអញដឹងថាមានប្រុសឈ្មោលណា ចាម៉ែចឹងទៅសិនឯម៉ែ អញមិនគួរណាបានកូនប្រសាមិនល្អដូចគេចឹងសោះ ប៉ អឺនាងអាទៅណាហ្នឹងកូន ខំរកពួកឯងនៅផ្ទះកូនមកលេងពួកឯងហ្នឹងណា អឺ នេះឲ្យពួកឯងហូបបាយនៅកូនទិញអានេះមកឲ្យពួកឯង អឺអើអរគុណណាកូន ពួកឯងហូបបាយនៅ ពុកហូបលើហើយពុកទុកដាក់អីវ៉ាន់ទិញ ពួកឯងសុខសប្បាយអត់លើ ពុកអត់អីទេកូនកូនអានអីហី កូនអត់អីទេពុក អឺបាយកូនអរគុណណាស់ណា ពុកនឹងឡានប្តីកូនតា អឺឡានប្តីនាងឯងមែនតា ពុកប្តីមក មិនខ្លួនអីអឺឲ្យប្តីនាងឯងមិនដឹកស្រីចឹងកូន ហើយកូនឯងមិនទៅថាវាតិចទៅ ខ្ញុំថាអត់បានទេពុកគ្រួសារហ្នឹងខ្ញុំនិយាយអត់បានទេ ឥឡូវកូនឯងមិនអាឥឡូវចេះកូនបើថានិយាយអីមិនកើតទេឥឡូវទៅផ្ទះយើងសិនណាទៅណាទៅផ្ទះយើងសិនណាកូន នៅមួយបងឯងមិនយកមកពុក អឺនេះទៅផ្ទះយើងសិនកូនមកត្រង់កូន អាកាអាកាទៅណាចឹង មានការអីក្មួយ អូមីងជម្រាបសួរមីង ចា មីងអាកានៅផ្ទះឲ្យមីងខ្ញុំយកកាហ្វេមកឲ្យអាកា ហីយកកាហ្វេមកឲ្យអាកា បាទ ឯងដើរសួរគេនៅលើលោកនេះដែលប្រុសណាហ៊ានទិញកាហ្វេយកមកឲ្យប្រពន្ធគេដូចឯងចឹងហ៎ អឺមីងបើគាត់ម៉ួយកាហ្វេខ្ញុំគាត់ទិញរាល់ព្រឹកខ្ញុំមិនយកមកឲ្យ ម៉ួយកាហ្វេ បាទ ម៉ួយកាហ្វេ អាកានេះកាហ្វេណៃញ៉ាអូន អូខ្ញុំទៅមកពីលេងមកពីផ្ទះពុកក៏បងតែពេលឲ្យអត់បានប្រាប់មកឯង អញថាមែនមែនឃើញទេអ่ะម៉ួយកាហ្វេហ៎ គាត់អ្នកកាហ្វេ អ្នកលក់កាហ្វេ ផឹកតា ហើយចុះអ្នកលក់កាហ្វេស្រីមកកណោពេញផ្សារនោះចាស់ដូចអញឯនេះមិនកុំទៅទិញទៅទិញអាហ្នឹងមកយីហ្នឹងឃើញគេល្អឃើញគេស្អាតជាងប្តីប្រាប់អញថាម៉ួយកាហ្វេណាកុំឲ្យអញដឹងអសោះណាប្រាប់ឲ្យហើយ ម៉ែងចេះតែគិតអីផ្ដេសផ្ដាស់អញ្ចឹងបើខ្ញុំមិនទៅទិញគាត់ឲ្យទៅទិញនៅណា អ៎មកផ្សារខុសពីអាហ្នឹងអត់មានអ្នកលក់ផ្សេងទេចឹង ចាំមានតែគាត់នឹងឯងនៅចិត្ត មីងមីងកុំកាន់តែជ្រិលជ្រៅពេកមីងនិយាយយូរទៅជ្រិលជ្រៅទៅហើយខ្ញុំគ្រាន់តែម៉ួយកាហ្វេរបស់គាត់ទេហើយខ្ញុំត្រូវយកឲ្យគាត់ចឹងមីងអត់ដែរជួបខ្ញុំដឹង ជ្រិលជ្រៅអើបើឯងប្រាប់អញថាជ្រិលជ្រៅអញជឿមែនថ្ងៃណាមួយឯងនឹងជ្រៅមែនដូចពីឯងនិយាយចឹងមីស្រីឲ្យដៃអាប្រុសថោកទៀត ដល់កហ្មងអូនហើយបងគ្រាន់យកកាហ្វេឲ្យសោះធ្វើដូចបងមកសាហាយស្មន់គ្នាចឹងណៃមកយ៉ាប់ដល់កហ្មង ខ្ញុំមិនដឹងថានៅធំដល់ការទៀតហ្នឹង ធ្វើម៉េចទៅអូនប្តីប្រពន្ធហើយកុំទៅណាទៀតជឿបង បង បងទៅណាចឹងណាបងប្រញាប់ទៅលក់ចោលតូបហ៎ បងបាយមកពីណាណាបងមកពីណាស្វឹងឡើងជោគចឹង យេយកមកពីណាមកទៅសម័យស្រែកខ្ញុំ ខ្ញុំនិយាយធម្មតាតើហើយបើឯងមកពីណានេះដាច់យកឲ្យស្វឹងឡើងជោគជួនចឹង ការងារច្រើនមកពីណាមកកុំចេះដេញដល់នៅផ្ទះដឹងនៅផ្ទះណាកុំ គិតពីខ្ញុំខ្លាចអី គិតទៅអី គិតទៅអីមិន នៅផ្ទះចាយអាប្រពន្ធប្រពន្ធនៅថៃហ៎ប្រពន្ធប្រពន្ធនៅថៃ បើឯងនិយាយថាប្រពន្ធទៅថៃបើឯងឲ្យតម្លៃខ្ញុំជាប្រពន្ធបើឯងហ៎ខ្ញុំសួរបើឯងរងថ្ងៃបើឯងដើរលេងផឹកស៊ីសប្បាយចឹងខ្ញុំនៅផ្ទះនេះ យករងថ្ងៃរកស៊ីចាំខ្ញុំមែនហ៎រកស៊ីចាំខ្ញុំហ៎បើអត់រកស៊ីចាំខ្ញុំទេកុំមកត្រួតក្បាលខ្ញុំណាខ្ញុំធ្វើអីធ្វើអីជារឿងរបស់ខ្ញុំអើយធុញអញតែដេកទប់ម៉ែ អើទ្រាំទៅទ្រាំទៅកាលពីអញណាក៏ទ្រាំជាមួយឪក្មេកឯងដូចចឹងដែរឪក្មេកឯងក៏ធ្វើបាបអញក៏មិនធម្មតាដែរ បើម៉ៃនឹងថាគាត់ចឹងហើយម៉ៃគិតថាខ្ញុំធំមួយមកចែនបានមែនម៉ៃគួរយកអារម្មណ៍មួយហ្នឹងឯងថាខ្ញុំធំបានអត់ ណែធ្វើជាប្រពន្ធគេស៊ូខ្លាំងណាស់ដើម្បីរស់នៅជួបជុំប្តីប្រពន្ធណាដល់ចាស់ព្រឹកចាស់ព្រេងមិនអាងអីរត់ទៅផ្ទះឪអាងអីទៅនេះទៅនោះទេ ម៉ៃអាងអីកាន់ជើងតែកូនម៉ៃហ្នឹងចុះខ្ញុំមក ហើយចុះយើងណាដែលផ្ដល់ពេលវេលាតម្លៃឲ្យប្តីដែលចេញទៅរកស៊ីនៅក្រៅបាត់បាត់វល់វល់ល្ងាចនេះហ៎ស្អីតិចដុកដាំដុកដាំគេនៅផ្ទះស៊ីស្រាប់ចាយលុយសោះ បើដឹងថាមានប្តីហើយពិបាកអញ្ចឹងខ្ញុំអត់យកសោះពុកខ្ញុំចង់ទៅនៅមួយពុកឯងវិញ អូយចំណេះបងឯងលឺបងអាបាត់ពេលបងទៅមកបងទៅបងទៅខ្ញុំដល់លេងអីកូនដល់ស្លាញ់ស្លាញ់កូនម៉ាញ់ម៉ាញ់ស្លាញ់ខ្ញុំឡើយ អូនក៏ស្លាញ់ បងចានម៉ៃឃើញអត់ថាកូនម៉ៃម៉ៃម៉ៃកាន់ជើងរត់ដល់ម៉ៃឃើញអត់ឥឡូវឃើញតភ្នែកនៅ អូយគ្រាន់តែប្តីមានស្រីបន្តិចបន្តួចក៏ឡាំប៉ាដែរ ម៉ៃនិយាយចឹងកើតទៀតម៉ៃឃើញប៉ុណ្្នឹងឯងម៉ៃមិននិយាយចឹងដាក់ខ្ញុំទៀតម៉ៃនៅកាន់ជើងគាត់ដល់ណា ហើយជុំប្តីប្រពន្ធឯងមិនចេះនិយាយគេសម្រុះសម្រួលគេទៅ សម្រាប់សម្រួលដល់ណាទៀតសម្រាប់សម្រួលរហូតម៉ៃនិយាយខ្ញុំនឹងឯងគេខ្ញុំខំបានមែន អាម៉េចអាម៉េចចៃអាម៉េចចៃ ពួកឯងមើលណាគ្នានៅក្រាបផ្លូវទៀតហើយសំខាន់ណាស់ម៉ែគាត់នឹងនៅកាន់ជើងគាត់ដដែល ចឹងទឹកឯងកូនខ្ញុំមកវាទ្រាំមកវាច្រើនលើកច្រើនសារហើយវាទ្រាំរស់នៅជាមួយទឹកឯងហើយឡងឯងក៏យ៉ាងដែរនៅជាមួយកូនជាមួយចៅផ្ទះតែមួយអត់ចេះជួយថាជួយណែនាំកូននេះអីម៉េចបានហើយខ្ញុំឈប់ធំមួយបានអើតើកូនយើងឲ្យគ្នាតានេះដឹងថាយើងអីក៏ដោយឡៅកោតអីអញ្ចឹងឃើញធ្វើម៉េចឥឡូវយ៉ាកូនបើថាបាបាណាឈប់នៅជាមួយឥឡូវយ៉ាខ្ញុំយកកូនខ្ញុំទៅផ្ទះហើយបាច់ទេឥឡូវទៅយកទៅណាឥឡូវកូនដឹងខុសហើយតើទឹកឯងថាដឹងខុសដឹងខុសប្រហែលលើកប្រហែលសារហើយកូនខ្ញុំវាក្រំគ្រាខ្ញុំទៅសារកូនខ្ញុំនេះដែលទ្រាំរស់នៅជាមួយទឹកឯងបានមកទល់ឥឡូវនេះអូយអូនណាបងសុំទោសអូនឯងណានៅបងទៅបងឈប់មានស្រីចោលអូនឯង ឥឡូវចេះខ្ញុំមិនមែនថាចង់ឲ្យកូនមិនម៉ាយទេគាត់ថាបើទឹកឯងថាលើកនេះជាលើកចុងក្រោយចេះកែខ្លួនខ្ញុំឲ្យរស់នៅបន្តទៀតបើអត់ខ្ញុំយកកូនខ្ញុំទៅផ្ទះហើយក ែហើយ លួងវាមកវាល្អមួយកូនឯង អូយម៉ែអូនណាមិនទៅនៅមួយបងវិញអូនបងសុំទោសបងខុសហើយណា ណែឲ្យច្បាស់ណែឡងឯងក៏យ៉ាងដែរបើថាសម្របសម្រួលកូនត្រូវថ្ងៃក្រោយចេះប្រក្រប ឥឡូវតឡងឯងទៅផ្ទះទៅទុកកូននឹងហើយឲ្យប្តីប្រពន្ធវាលួងគ្នាខ្ញុំសុំទោសដែរឲ្យឲ្យវាសុំទោសប្រពន្ធវា មកអូនមកបងសុំទោសដល់មកនៅបង លើកក្រោយបើសិនជាអត់កែទៀតខ្ញុំឈប់ឲ្យកូនខ្ញុំយកមែនទេណា ឥឡូវឪខ្ញុំសុំទោសណាខ្ញុំខុសហើយណាឥឡូវបងឈប់មានស្រីចោលចោលឯងឯងទៅនៅមួយបងវិញបងប្រឹងធ្វើការរលួយឯងកាន់វិញណាលឺអត់ មិនដែរម្នាងឯងព្រមហ៎ ណែហ្នឹងឯងកូនប្តីគេដឹងខុសហើយចាប់ពីពេលហ្នឹងទៅគេនឹងមើលថែផ្ដល់កម្លាំងចិត្តឲ្យកូនវិញ ម៉ែឯងឈប់កាន់ជើងកូនខ្លួនឯង ម៉ែឈប់ហើយម៉ែដឹងខុសហើយកូនចាស់ត្រឡប់ទៅផ្ទះចាស់មិនអីទេកុំបារម្ភកូន ព្រោះម៉ែគេចេះមើលកូនមើលចៅផង